យើងមួបញ្ចូលខ្ញុំបញ្ជាក់ឡើងវិញម្ដងទៀតគឺយើងអត់មួតឹងពេកទេមកល្មមបានហើយដើម្បីកុំឲ្យយើងការពារកុំឲ្យដាច់ខ្ចៅឬក៏ទ្រក់ខ្ចៅឧបករណ៍នេះរក្សាលំនឹងក៏ដោយតែបើយើងមួខ្លាំងធ្វើមើលខ្ចៅឡានក៏វាអាចធ្វើឲ្យខូចដល់ខ្ចៅដែរដោយសារខ្ចៅយើងនេះគឺជាខ្ចៅផ្លាទីនទោះបីយ៉ាងណាក៏វាអត់ដូច inox ដែរហើយទោះជាខ្ចៅ inox ក៏យើងអត់គួរមូខ្លាំងពេកទេមូមកល្មមដៃបានហើយប៉ុន្តែសម្រាប់អ្នកអត់មានបទពិសោធន៍ដំបូងដំបូងយើងមិនបាច់មួតឹងពេកមួមកល្មមតិចតិចទៅដោយសារយើងអាចនឹងជ្រុលដៃអញ្ចឹងយើងរៀនធ្វើប្រហែលជា4 10ដងទៅយើងអាចស្ទាត់ជំនាញហើយមក Hello បងប្អូនមានបងប្អូនយើងច្រើនណាស់ដែលគាត់តែងតែឆ្ងល់ថាហេតុអីបានខាងពួកខ្ញុំដូរខ្សែនាឡិកាទៅខ្ចៅនាឡិកាហ្នឹងអត់ឆ្កូតហើយនៅស្អាតដូចដើមអញ្ចឹងថ្ងៃនេះខ្ញុំមកចែករំលែកជូនបងប្អូននៅបទពិសោធន៍ដែលបើសិនជាយើងចង់ដូរខ្សែឬក៏កាត់ខ្សែនាឡិកា Rolex ដើម្បីកុំឲ្យឆ្កូតកុំឲ្យមានការស្នាមទៅលើខ្ចៅអីហ្នឹងយើងធ្វើម៉េចតោះមកមើលទាំងអស់គ្នាទី1បងប្អូនត្រូវមានឧបករណ៍មួយនេះព្រោះធម្មតាបើសម្រាប់ខ្ញុំខ្ញុំស្ទាត់ជំនាញខ្ញុំអត់ចាំបាច់ប្រើឧបករណ៍នេះក៏បានខ្ញុំប្រើទទួលលវីក៏ខ្ញុំមួបានដែរតែសម្រាប់អ្នកដែលមិនទាន់ស្ទាត់ជំនាញគ្រប់គ្រាន់ត្រូវការលំនឹងដៃអ្នកខ្លះដៃញ័រអីយើងគួរតែប្រើមានឧបករណ៍នេះទី1ទី2បងប្អូនត្រូវមានរបៀបនេះអាប្រដាប់គៀបនេះដែលខ្ញុំធ្លាប់ធ្វើវីដេអូមុនតែធ្វើអត់សូវច្បាស់លើកនេះខ្ញុំមកធ្វើឲ្យច្បាស់ឲ្យបងប្អូនស្រួលមើលប្រដាប់គៀបនេះចុងវាជ័រតួវាដែកអញ្ចឹងវាមានកម្រិតក្នុងការចាប់បានខ្លាំងប៉ុន្តែខ្ចៅខាងមុខនេះយើងប៉ះជាមួយនឹងតួមាសតួអីយើងវាអត់ឆ្កូតទេព្រោះដោយសារជ័រវាទន់ទៅជាងផ្លាទីនអញ្ចឹងវាអត់ធ្វើឲ្យខ្ចៅនាឡិកាឬក៏តួនាឡិកាឆ្កូតបើសិនជាយើងជ្រុលដៃប៉ះទី3យើងត្រូវមានឧបករណ៍មួយនេះដើម្បីរំកិលខ្សែអញ្ចឹងយើងចង់ដោះខ្សែនាឡិកាចេញឲ្យបានស្អាតកុំឲ្យមានស្នាមត្រូវមានឧបករណ៍នេះបាទវាមានលំនឹងបើអ្នកដែលមានជំនាញខ្លាំងជាងហ្នឹងគាត់អាចប្រើប្រភេទមួយទៀតគេហៅថារបៀបដើម្បីរំកិលខ្សែប៉ុន្តែសម្រាប់យើងអ្នកដែលយើងអត់សូវស្ទាត់ជំនាញឬក៏ជំនាញល្មមល្មមយើងអាចប្រើឧបករណ៍នេះទៅវាជួយលំនឹងដៃខ្លាំងជាងមុនហើយពេលយើងដោះដូរអីវាអត់សូវឆ្កូតដល់នាឡិកាតែបញ្ជាក់ឡើងវិញបងប្អូនធ្វើនៅផ្ទះអាចមានការធ្វេសប្រហែសតិចតួចក៏អាចឆ្កូតដែរប៉ុន្តែសម្រាប់វីដេអូនេះខ្ញុំគិតថាសម្រាប់បងប្អូនជាអ្នកមូលដ្ឋានគ្រាន់តែមើលវីដេអូនេះហើយគឺអាចធ្វើបានសម្រាប់ដូរខ្សែកាត់ខ្សែខ្លួនឯងដែលមិនចាំបាច់ចំណាយលុយ50ឬក៏100ដុល្លារឬក៏អាចយកទៅកាត់ខ្សែកន្លែងខ្លះទៀតគេស៊ីកម្មស៊ីអីក៏មិនបាច់បារម្ភទៀតទេអញ្ចឹងអាចរៀនកាត់ខ្សែខ្លួនឯងឯងបានហើយតោះមកមើលរបៀបកាត់ទាំងអស់គ្នាអញ្ចឹងខ្ញុំយក Rolex Daytona Yellow Gold Full Yellow Gold មកជូនបងប្អូនអឺមកកាត់ខ្សែជូនបងប្អូនមើលជាគំរូអញ្ចឹងឧបករណ៍ដូចបានរៀបរាប់ខាងលើយើងត្រូវមាន3មុខនេះប៉ុន្តែជានិច្ចការការកាត់ខ្សែដូរខ្សែខ្ញុំ recommend ឲ្យបងប្អូនកុំពាក់នាឡិកាដោយសារវាមានទម្ងន់ធ្ងន់អញ្ចឹងវាអាចធ្វើឲ្យដៃយើងរៀងខ្វះលំនឹងអញ្ចឹងខ្ញុំខ្លួនឯងក៏ខ្ញុំ recommend ដោះនាឡិកាចេញដែរដើម្បីឲ្យដៃយើងមានវាស្រាលទម្ងន់វាស្មើគ្នាងាយស្រួលក្នុងការធ្វើការអញ្ចឹងដំបូងបំផុតបើបងប្អូនចង់ដោះខ្សែនាឡិកាកុំឲ្យមានស្នាមឧបករណ៍ដំបូងបំផុតដែលយើងត្រូវប្រើក៏ឧបករណ៍មួយនេះណាអញ្ចឹងដើម្បីឲ្យងាយស្រួលយើងចង់កាត់បើសិនជាយើងកាត់កម្មតែម្ខាងយើងដោះចេញតែម្ខាងតែបើយើងកាត់សងខាងយើងដោះចេញទាំងសងខាងហ្មងមកណាអញ្ចឹងខ្ញុំបង្ហាញរបៀបដោះនេះនេះជារបៀបមង្គលឧបករណ៍មង្គលខ្សែអញ្ចឹងយើងសូកឧបករណ៍នេះចូលទៅក្នុងខ្ចៅលំអិតបញ្ជាក់ឡើងវិញពេលយើងសូកដៃគឺត្រូវមានលំនឹងច្បាស់លាស់អត់អាចអង្គើញ៉ៃញ៉ៃបានទេហើយពេលដែលយើងចុចនេះឃើញទេគឺរបូតចេញមកងាយងាយហ្មងអត់ពិបាកទេអញ្ចឹងថ្ងៃហ្នឹងខ្ញុំដោះកម្មពីរទាំងសងខាងមួយខាងមួយកម្មអញ្ចឹងខ្ញុំនឹង remove ខ្ញុំនឹង remove ទាំងសងខាងចេញមកអញ្ចឹងពេលបងប្អូនធ្វើនាឡិកាគឺយើងអាចប្រញាប់ទេយើងត្រូវរក្សាលំនឹងផ្លូវចិត្តដើម្បីកុំឲ្យដៃយើងញ័របានយើងដោះដូរនាឡិកាទៅវាអត់ឆ្កូតណាអញ្ចឹងពេលណាអារម្មណ៍យើងអត់ល្អឬក៏យើងមានអារម្មណ៍ថាប្រញាប់យើងអត់គួរដូរខ្សែនាឡិកាទេឥឡូវយើងដោះខ្សែចេញបានហើយអញ្ចឹងយើងចង់ដូរកម្មនាឡិកាមកអញ្ចឹងបងប្អូនមកអញ្ជើញមកមើលនេះយើងត្រូវមានឧបករណ៍នេះឧបករណ៍នេះគឺមានភាពងាយស្រួលមែនទែនដោយសារវារក្សាលំនឹងឧទាហរណ៍ខ្សែធំខ្សែតូចក៏ដោយវានឹង fix ទៅតាមហ្នឹងនេះដូចឧទាហរណ៍ទេយើងដាក់ចូលមកក្រឹបឃើញទេអញ្ចឹងបើយើងចង់ដោះមួយកម្មចេញយើងគ្រាន់តែដាក់ចូលមកតម្រងឲ្យត្រូវខ្ចៅមានលំនឹងអញ្ចឹងហើយយើងគ្រាន់តែមួចេញទៅគឺ easy។ ឧបករណ៍នេះជួយឲ្យអត់មានកាឡាច់ទេអត់ធ្វើឲ្យយើងមួទៅកាឡាច់ខ្ចៅឬក៏របូតខ្ចៅហើយអាតួខាងក្រោមពណ៌ខ្មៅនេះគឺវារក្សាលំនឹងសម្រាប់បងប្អូនដែលចង់កាន់នាឡិកាអីហ្នឹងយើងមានអាហ្នឹងស្រាប់គឺវាលឿនលំនឹងខ្លាំងជាងអញ្ចឹងយើងបាច់បារម្ភខ្លាចថាកាន់ទៅវារេវាចុះឡើងអីអត់បាច់ខ្វល់ទេហើយបន្ទាប់មកពេលដែលដោះខ្ចៅចេញបានហើយយើងត្រូវយកខ្ចៅនឹងចេញហេនេះយើងយកខ្ចៅចេញទៅយកតបៀតជ័រដែលខ្ញុំនិយាយមិញហ្នឹងនេះយកចេញមកតបៀតនេះមុខជ័រនេះទៅពេលដែលយើងចាប់ខ្ចៅគឺអត់ធ្វើឲ្យខ្ចៅឆ្កូតទេហើយមូលហេតុដែលបងប្អូនផ្សេងផ្សេងដែលគាត់ដោះនាឡិកាទៅធ្វើឲ្យទ្រក់ខ្ចៅដោយសារតែគាត់អត់មានខ្ចៅឧបករណ៍ប្រភេទនេះអញ្ចឹងដៃអត់មានលំនឹងយើងកាន់ទៅវាចុះវាឡើងមួទៅវាធ្វើឲ្យទ្រក់ខ្ចៅនេះគឺខូចធ្វើឲ្យខ្ចៅអត់ស្អាតទេព្រោះខ្ញុំឃើញភ្ញៀវខ្ញុំដែលគាត់ទិញនាឡិកាជំនាន់មុនមុនហើយគាត់អត់បានយកមកដូរខ្សែនៅកន្លែងខ្ញុំឬក៏កាត់ខ្សែនៅកន្លែងខ្ញុំគឺឃើញថាខ្ចៅពួកគាត់ភាកច្រើនគឺទ្រក់អញ្ចឹងបានខ្ញុំណែនាំឲ្យធ្វើវីដេអូនេះជូនទៅកាន់បងប្អូនដែលអ្នកដែលប្រើមាននាឡិកាប្រើហើយចង់ដូរខ្លួនឯងឬក៏សម្រាប់បងបងអ្នកលក់នាឡិកាខ្លះដែលគាត់អត់ទាន់បានស្គាល់ឧបករណ៍នេះគាត់អាចអញ្ជើញទៅទិញឧបករណ៍ទាំងអស់នេះទៅហើយខ្ញុំអត់មានលក់ទេគាត់អាចទៅទិញតាមអនឡាញ order ពីស្រុកក្រៅមកខ្លួនឯងដើម្បីគាត់ប្រើងាយស្រួលក្នុងការដូរខ្សែនាឡិកាទៅកាន់អតិថិជនរបស់គាត់ដើម្បីរក្សាភាពស្អាតនិងឥតខ្ចោះរបស់នាឡិការបស់ភ្ញៀវនីមួយៗអញ្ចឹងតោះយើងបន្តទៅទៀតអញ្ចឹងរបៀបនេះយើងចាប់មិញហ្នឹងដើម្បីកុំឲ្យខ្ចៅមានស្នាមយើងដោះចេញខ្លីៗជូនបងប្អូនមើលទេឃើញទេយើងដោះចេញមួយទៀតហើយអានេះរបៀបនេះគឺយើងអាចចាប់ទៅលើកម្មនាឡិកាបានដែរដោយសារវាជាជ័រវាអត់ធ្វើឲ្យកម្មនាឡិកាយើងឆ្កូតទេមកព្រោះពីយើងកាត់មួយកម្មចេញហើយយើងត្រូវដាក់ចូលវិញនេះយើងយករបៀបយើងហ្នឹងយើងប្រើរបៀបយើងហ្នឹងចាប់ខ្ចៅដែលយើងដោះចេញហើយហ្នឹងដាក់ចូលវិញស្រួលយើងដាក់ទៅតាមសម្រួលអញ្ចឹងមកណាហើយបន្ទាប់មកយើងមួលចូលវិញមួលកុំឲ្យតឹងដៃពេកមកល្មមបានហើយព្រោះដោយសារតឹងពេកវាអាចធ្វើឲ្យដាច់ខ្ចៅឬក៏ខ្លាំងពេកទៅវាតឹងពេកថ្ងៃក្រោយឧបករណ៍ធម្មតាយើងមួលអត់ចេញទេណាយើងមួលមកល្មមតោះមកដល់យើងដោះមកខាងទៀតខាងទៀតក៏យើងត្រូវការដោះមកកម្មចេញដូចគ្នាអញ្ចឹងតោះបងប្អូនអញ្ជើញមើលទាំងអស់គ្នាអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញឧបករណ៍មួយនេះគឺប្រើដើម្បីរក្សាលំនឹងដៃនៅពេលដែលយើងដាក់ខ្សែនាឡិកាដៃចូលមកយើងមិនមានភាពពិបាកក្នុងការទប់ទេបានន័យថាដាក់ចូលមកវាទប់ទាំងសងខាងឲ្យយើងហ៎អញ្ចឹងបងប្អូនគ្រាន់តែយកឧបករណ៍នេះតម្លាក់ឲ្យចំគោលដៅនៃក្បាលវិសយើងមកដាក់ចូលមកផ្លុកចឹងមកហើយបន្ទាប់មកយើងមួលយើងមួលចេញមកអញ្ចឹងបើសិនជាយើងត្រូវការដោះមួយកម្មយើងមួល2ណាដោះមួលខ្ចៅ2ដោះមួយកម្មអញ្ចឹងបើចង់ដោះ2កម្មមួលខ្ចៅ3ផ្លុកចឹងមកយើងមួលចេញទៅចឹងខ្ញុំបញ្ជាក់ឡើងវិញពេលដែលបងប្អូនមួលចេញចឹងហើយពេលបងប្អូនចង់ចាប់យកខ្ចៅនឹងចេញយើងអាចប្រើដៃចាប់ក៏បានប្រើម្រាមដៃយើងដល់ថាម្រាមដៃយើងវាទន់វាអត់ធ្វើឆ្កូតតែបើបងប្អូនយកល្អបំផុតគឺមានរបៀបប្រភេទជ័រហ្នឹងដូចខ្ញុំបញ្ជាក់ដដែលៗអញ្ចឹងយើងដោះយកខ្ចៅយើងចេញមកប្រភេទជ័រហ្នឹងមកឃើញទេយើងដោះចេញមកវាមានភាពរលូនហើយវាងាយស្រួលក្នុងការកាន់អញ្ចឹងកម្មទី2ដែលយើងបានដោះចេញយើងអាចដាក់នេះបានបន្ទាប់មកយើងផ្គុំចូលវិញយើងផ្គុំចូលវិញហេផ្គុំចូលវិញហើយយើងយករបៀបយើងហ្នឹងចាប់ខ្ចៅហ្នឹងដាក់យើងសេរីឲ្យត្រង់ឲ្យហើយមកពេលដាក់ចូលយើងត្រូវរក្សាលំនឹងហើយដាក់មិនបាច់បខំទេដោយសារពេលដែលយើងដាក់ត្រូវកលឹះត្រូវរុនវានឹងរត់ចូលទៅយ៉ាងរលូនឃើញទេតបមកយើងយកមកដាក់ចូលឧបករណ៍យើងវិញយើងដើម្បីមួលបញ្ចូលឲ្យណែនវិញយើងមួលបញ្ចូលខ្ញុំបញ្ជាក់ឡើងវិញម្ដងទៀតគឺយើងអត់មួលតឹងពេកទេមកល្មមបានហើយដើម្បីកុំឲ្យយើងការពារកុំឲ្យដាច់ខ្ចៅឬក៏ទ្រក់ខ្ចៅឧបករណ៍នេះរក្សាលំនឹងក៏ដោយតែបើយើងមួលខ្លាំងធ្វើមើលខ្ចៅឡានក៏វាអាចធ្វើឲ្យខូចដល់ខ្ចៅដែរដោយសារខ្ចៅយើងនេះគឺជាខ្ចៅផ្លាទីនទោះបីយ៉ាងណាក៏វាអត់ដូចអ៊ីណុកដែរហើយទោះជាខ្ចៅអ៊ីណុកក៏យើងអត់គួរមួលខ្លាំងពេកទេមួលមកល្មមដៃបានដែរប៉ុន្តែសម្រាប់អ្នកអត់មានបទពិសោធន៍ដំបូងយើងមិនបាច់មួលតឹងពេកមួលមកល្មមតិចតិចទៅដោយសារយើងអាចនឹងជ្រុលដៃអញ្ចឹងយើងរៀនធ្វើប្រហែលជា4 10ដងទៅយើងអាចស្ទាត់ជំនាញហើយអញ្ចឹងបន្ទាប់មកក្រោយពេលដែលយើងដោះកម្មចេញពីហើយយើងត្រូវផ្គុំកម្មនេះចូលវិញជានិច្ចកាលពេលដែលយើងដោះកម្មហើយខ្ញុំ recommend ឲ្យបងប្អូនមួលខ្ចៅចូលវិញឲ្យបានត្រឹមត្រូវហេអញ្ចឹងយើងដាក់ខ្ចៅមកយើងមួលចូលឲ្យបានវិញត្រឹមត្រូវដើម្បីកុំឲ្យកម្មហ្នឹងវានៅរត់រាយឬក៏វាអាចអឺប៉ះគ្នាប៉ះតកិច្ចគ្នាអីចឹងទៅវាអាចធ្វើឲ្យឆ្កូតកម្មដែលយើងអត់ទាន់ប្រើអញ្ចឹងណាអញ្ចឹងយើងមួលវាចូលទុកវិញអានេះយើងប្រើពាក្យថាយើងមួលចូលទុកវិញណានេះអញ្ចឹងដល់ពេលយើងបងប្អូនយកដាក់ចូលទៅថងថងទូចមួយមកដើម្បីយើងការពារកុំឲ្យកម្មហ្នឹងវាឆ្កូតងាយស្រួលក្នុងការរក្សាទុកហើយដាក់ក្នុងប្រអប់កុំឲ្យបាត់ដោយសារកម្មផ្លាទីនរបស់នាឡិកា Rolex ជានិច្ចកាលបើបាត់យើងទៅទិញពីក្រុមហ៊ុន Rolex វាអាចចន្លោះពី580ទៅ880ហើយទៅទិញទៅទេទេក៏អត់មានដែរតោះតែមាននាឡិកាបានគេលក់ឲ្យអញ្ចឹងវាជារបស់មួយដែលមានតម្លៃហើយមួយទៀតបើសិនជាដៃយើងធំជាងមុនអីយើងក៏អាចទុកកាន់ទាំងអស់ហ្នឹងដើម្បីយើងបរិព្រមដៃយើងដូចគ្នាណាមក Hello បងប្អូនអញ្ចឹងបងប្អូនពេលដាក់នេះជាចំណុចមួយដែលខ្ញុំអាសាចូលច្រឡំមែនតើហើយក៏អាសាដាក់ខុសដែរដោយសារតែពេលដែលដោះចេញចេះហើយភាគច្រើនខ្ញុំអាចដាក់ទៅប្រជ្រះរវាងខ្សែខាងលេខ12មួយលេខ6នេះព្រោះដាក់ទៅដល់ពេលប្រជ្រះយើងកឹបទៅវាប្រជ្រះដូចគ្នាតែអញ្ចឹងវាឆ្កងដៃប៉ុន្តែដល់ពេលយើងពាក់វាអត់អីតែវាឆ្កងដៃវាមើលទៅអត់ smooth អញ្ចឹងដើម្បីឲ្យយើងដាក់ដោះចេញទៅវាដូចខាងក្រុមហ៊ុនគេយើងត្រូវធ្វើដូតដាក់ដោះចេញមិនយើងដាក់ចូលវិញតាមដូចខាងក្រុមហ៊ុនគេវិញសម្រាប់ការដូរខ្សែទូទៅហ្នឹងគឺយើងត្រូវមើលកឹបខាង logo Rolex នេះគឺនៅចន្លោះលេខ6នៃនាឡិកាហើយកឹបខាងវែងនេះនៅចន្លោះលេខ12អញ្ចឹងដើម្បីកុំឲ្យមានការយល់ច្រឡំយើងលាវាចេះមកបន្ទាប់មកយើងត្រឡប់វាមកចេះអញ្ចឹងបាននាឡិកាយើងលាដាក់ចឹងដូចគ្នាយើងត្រឡប់មកចេះអញ្ចឹងបានន័យថាលេខនឹងនៅត្រង់ចំណុចលេខ6ហើយពេលដែលបងប្អូនដាក់ចូលបងប្អូនត្រូវមានឧបករណ៍មួយនេះហើយពេលដែលដាក់ប្រភេទហ្នឹងគឺបងប្អូនត្រូវមានលំនឹងផ្លូវចិត្តដៃក៏ត្រូវតែនឹងនេះយើងកាន់កលឹះហ្នឹងញ៉េយើងកឹបចូលឲ្យ fix 100%ហើយអត់មានប៉ះទៅលើតួនាឡិកាទេបើមិនចឹងអាចកូតហើយបន្ទាប់មកបងប្អូនសោកតាមចំនួនចូលញ៉េតែប៉ុណ្ណឹងយើងក៏រុញនាឡិកាយើងឲ្យចូលត្រូវកលឹះមកបាននេះឃើញហើយបើយើងស្ទជំនាញវាអត់សូវពិបាកទេហើយយើងការពារមែនតើដែលថាដោះទៅរុកចុះរុកឡើងវាឆ្កូតតួនាឡិកាហើយបើសិនជាយើងធ្វើបងប្អូនធ្វើទៅតាមក្បួនដែលខ្ញុំធ្វើនេះគឺនាឡិកាបងប្អូនយើងដោះខ្សែចេញចូលគឺអត់មានស្នាមទេបើសិនជាបងប្អូនធ្វើឲ្យបានត្រឹមត្រូវតាមក្បួនតាមខ្នាតណាអញ្ចឹងតោះសម្រាប់មួយខាងនេះទៀតគឺប្រហែលជារៀងពិបាកសម្រាប់បងប្អូនដែលថ្មីថ្មោងអត់ទាន់ធ្វើព្រោះថាការដែលជំនាន់ខ្ញុំរៀនធ្វើដំបូងក៏មិនមានភាពងាយស្រួលប៉ុន្តែដោយសារឆ្លងកាត់បទពិសោធន៍ច្រើនក៏យើងដឹងអញ្ចឹងយើងរក្សាលំនឹងដូចគ្នាយើងកាន់តែអឹបអញ្ចឹងហើយនេះយើងយកតួនាឡិកាយើងសោកបញ្ចូលមកឃើញទេយើងសោកយកបញ្ចូលមកតែប៉ុណ្ណឹងគឺរួចជាស្រេចហើយយើងក៏កឹបវាឲ្យត្រឹមត្រូវមកពេលដែលបងប្អូនកឹបវាត្រឹមត្រូវគឺកលឹះវានឹងចូលទៅស្អាតហើយបងប្អូនឃើញក្រោយពេលដែលយើងដូរហើយតួនាឡិកាយើងអត់មានស្នាមទេហើយខ្ញុំកាត់ខ្សែហើយខ្ចៅក៏អត់មានស្នាមដែរនៅស្អាតដូចដើមចាំមើលខ្ញុំយកកណាត់ជូតឲ្យមើលអញ្ចឹងវីដេអូនេះខ្ញុំគិតថាសម្រាប់បងបងណាដែលគាត់មាននាឡិកាច្រើនឬក៏គាត់អាសាដូរដោះខ្សែខ្លួនឯងអីខ្ញុំគិតថាវាជាការដែលគួរឲ្យចាប់អារម្មណ៍សម្រាប់គាត់អញ្ចឹងក្រោយពេលដែលយើងដូរខ្ចៅហើយគឺខ្ចៅទាំងអស់នេះអត់មានស្នាមទេបងប្អូនមើលនេះខ្ចៅយើងគឺអត់មានស្នាមទេអញ្ចឹងជាចំណុចដែលខ្ញុំជំរាបបងប្អូនដែលថារាល់ដងបងប្អូនផ្សេងផ្សេងដែលគាត់ដូរនាឡិកាឲ្យភ្ញៀវឬក៏បងប្រុសខ្លះបងម្ចាស់នាឡិកាខ្លះគាត់យកនាឡិកាទៅឲ្យគេដូរទៅគាត់នាឡិកាគាត់ស្នាមហើយគាត់ complain ច្រើនមែនតើចំពោះចំណុចហ្នឹងហើយគាត់ក៏បានមកសួរខ្ញុំថាដូរធ្វើម៉េចដើម្បីកុំឲ្យមានស្នាមឲ្យនាឡិកាយើងនៅស្អាតអញ្ចឹងបច្ចេកទេសក្នុងការដូរនិងឧបករណ៍មានតែប៉ុណ្្នឹងទេបងប្អូនងាយងាយគឺទី1ត្រូវមានប្រដាប់បញ្ជាក់ឡើងវិញទី1ប្រដាប់រំកិលខ្សែនាឡិកាជាមួយនឹងតួនាឡិកាចេញទី2ត្រូវមានតបៀតមុខជ័រដើម្បីយើងចាប់ទល់វីកុំឲ្យឆ្កូតចាប់ខ្ចៅចាប់អីហ្នឹងណាកុំឲ្យឆ្កូតទី3យើងត្រូវមានឧបករណ៍មួខ្ចៅចេញដែលឧបករណ៍ហ្នឹងវាភ្ជាប់មកនៅជាមួយនឹងដុំទប់ខ្សែដើម្បីកុំឲ្យកាន់ខ្សែទៅរេវាចុះវាឡើងយើងដាក់ចូលហ្នឹងវាមានលំនឹងបងប្អូនមូលគឺមានភាពងាយស្រួលមែនតើហើយដងនេះគឺធ្វើឲ្យយើងមានកម្លាំងក្នុងការមូលធ្វើឲ្យ smooth ការដោះដូរគឺមានភាពគេហៅថារលូនហើយអ្វីដែលខ្ញុំចេះទាំងអស់នេះគឺក៏ខ្ញុំបានឆ្លងកាត់ពីការ train ពីខាងក្រុមហ៊ុនគេ standard ដូច្នេះហើយខ្ញុំក៏យកបទពិសោធន៍ដែលខ្ញុំមាននេះមកចែកទៅកាន់បងប្អូនសម្រាប់អ្នកដែលស្រឡាញ់នាឡិកាដូចគ្នាអញ្ចឹងអរគុណបងប្អូនច្រើនបាយ។